បងវិធីនេះរយៈពេល3ថ្ងៃហើយចាំមើលថាតើមានអ្វីកាត់ឡើងចំពោះស្បែករបស់បងប្អូនរូបមន្តខាត់ស្បែកអសរដូចដាក់វេទមន្តខាញ់ផ្លែត្រឹមតែរយៈពេល3ថ្ងៃប៉ុណ្ណោះអ្វីដែលបងប្អូនត្រូវការមានដូចជាអំពិលទុំចំនួន1ខាំសាប៊ូកក់សក់ចំនួន1ស្លាបព្រាបាយបងប្អូនអាចប្រើសាប៊ូកក់សក់ប្រភេទណាមួយក៏បានដែរទឹកចំនួន3ស្លាបព្រាបាយសូមកករហូតដល់តែអំពិលទុំបាច់សាច់បានល្អធ្វើឲ្យស្បែកសចំនួន1ស្លាបព្រាបាយបងប្អូនអាចប្រើលេធ្វើឲ្យស្បែកសប្រភេទណាមួយក៏បានដែរទឹកក្រូចឆ្មាចំនួន1ស្លាបព្រាបាយស្ករសចំនួន2ស្លាបព្រាបាយសូមកច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អលេធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់សូមម៉ាស្សាថ្នមៗនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយរបស់បងប្អូនសូមទុកចោលរយៈពេល20នាទីបន្ទាប់មកម៉ាស្សាថ្នមៗរួចលាងទឹកចេញកុំភ្លេចលាបឡេឬក្រែមផ្ដល់សំណើមដែលបងប្អូនប្រើជាប្រចាំសម្រាប់ផលិតផលកាន់តែប្រសើរសម្រាប់រូបមន្តនេះម្ដងក្នុងមួយថ្ងៃយ៉ាងហោចណាស់ឲ្យបាន3ថ្ងៃជាប់គ្នាសម្រាប់លទ្ធផលឆាប់បន្តប្រើរូបមន្តនេះជាប្រចាំស្បែករបស់បងប្អូននឹងកាន់តែទន់ភ្លឺមករលោងនិងសស្អាតជាងមុនខ្ញុំប្រកាសថាបងប្អូននឹងឃើញប្លែក